ស្ដាប់លោកចាស់ស្មូតម្ដងគួរឲ្យចំណងមកឃើញម៉ែពីរស់ណាស់អ្នកញោមចឹងជើញអ្នកញោមកណាគុំចាស់សម្ដាប់ស្ដាប់ដូចតតអ្នកញោមពីរស់ណាស់ម៉ែតែនៅក្បែរម៉ែហើយគុណម៉ែខ្នងម៉ែបងបងយប់យន់ស្ងាត់សូនម៉ែបំពេចង្គៀងខ្លងខ្លងទាំងតូចទៀបរនៀបមឬសៃខងទាំងគេមួយទឹកឲ្យកូន